ញោមសំអង្គមរៀបសួរដល់បងប្អូនទាំងអស់គ្នាអពព្រះគុណព្រះដែលទ្រង់ប្រទានឲ្យយើងបានជប់ជុំគ្នាដើម្បីសិក្សាព្រះមន្តူព្រះនៅថ្ងៃពុះនេះតែមុននឹងសិក្សាព្រះមន្តူព្រះជាមួយគ្នានៅថ្ងៃនេះខ្ញុំសូមលោកអ្នកបងប្អូនបានជ្រៀងសរសើរដំណកາງព្រះនៅបទចម្រៀងចំនួន2បទជាដំបូងសូមជ្រៀងនៅបទចម្រៀងមួយដែលមានចំណងជើងថា សរសើរព្រនាមត្រង់ខ្ញុំសូមលោកអ្នកបងប្អូនច្រៀងនៅបទចម្រៀងនេះដោយអំណោនិងដោយអស់អំពីចិត្តទាំងអស់គ្នាខ្ញុំបានអូនក្រាបត្រង់ឈ្មោះឆកងព្រះអង្គ

មកเลี้ยงឲ្យចិនបានសានមានតែថ្មខ្លួនក្រាបនៅទៀមព្រះបននូត្រូវក្នុងប្រងឲ្យអ្នកបានពេញគណានសោសាព្រះនិមទ្រយូសោសាព្រះ អគុណព្រះសម្រាប់ការលើកទឹកចិត្តដែលមាននៅក្នុងបទចម្រៀងនេះដែលដឹងថាការសាសាវព្រះនាមព្រះយេស៊ូវនោះជាការដល់ល្អវិសេសបំផុតសម្រាប់មនុស្សគ្រប់គ្នាព្រោះព្រះនាមព្រះយេស៊ូវជាព្រះនាមវិសេសជាព្រះនាមនៃព្រះរាជវត္ត្រាព្រះដែលទ្រង់បានយើងមកទៅទួសសុគតលើឆើឆ្កាងជាថ្លៃសងអំពើបាបមនុស្សលោក ប្រយោជន៍អ្នកណាដែលអំពាវនាវដល់ប្រនាមទ្រងនោះទៅតាមនៅសេចក្តីសង្គ្រោះរួចពីអង្គពើបាបបើលោកអ្នកចង់បានរសក្នុងជីវិតគ្រីស្ទបរិស័ទដែលមានចិត្តជំនះសូមលោកអ្នករសក្នុងជីវិតដែលសរសើរប្រនាមព្រះយេស៊ូវទុកជាព្រះអង្គម្ចាស់និងជាព្រះអង្គសង្គ្រោះនៃជីវិតលោកអ្នកហើយជាបន្តទៅទៀតនេះ សោមបានប្រុងប្រៀបនឹងច្រៀងសរសើរដំណកາງព្រះនៅបទចម្រៀងមួយទៀតដែលមានចំណងជើងថាថ្នាក់គួជាងសោមលោកអ្នកបងប្អូនច្រៀងនៅបទចម្រៀងនេះផ្ញើប្រ่อมម្ចាស់នៃយើងដោយអំណរនិងដោយអស់អំពីចិត្តទាំងអស់គ្នា

អគុណព្រះសម្រាប់បត់ចម្រៀងដែលយើងតើបនឹងបានច្រៀងសរសើរដំកາງព្រះជាមួយគ្នានៅពេលនេះហើយតទៅទៀតនេះខ្ញុំសូមលោកអ្នកបងប្អូនប្រុងប្រៀបនឹងសិក្សាព្រះមន្តူព្រះជាមួយលោកគ្រូសម្រាប់ថ្ងៃនេះខកកម្ពីដៃនឹងសិក្សាជាមួយលោកគ្រូគឺលោកគ្រូដកស្រង់ចាញ់ពីព្រះកម្ពីប៊ីបក្នុងព្រះកម្ពីសញ្ញាថ្មីដែលបាន បបប្រជាភាសាខ្មែរជាមុនដំបង្់បង្អអស់ដែលត្រឹមត្រូវតាមគោលលទ្ធិជំនឿនៃគិរិបរិស័ទគណៈនិកាយប្រូតេស្តង់សូមជួញលោកគ្រូអរគុណព្រះអមចាស់ព្រះយេស៊ូវគ្រីស្ទដែលទ្រង់ប្រទានឲ្យយើងបានរំលឹកពេលថ្ងៃនេះដើម្បីសិក្សាព្រះទូព្រះប្រចាំសប្តាហ៍ សូមបានអតិថានសូមព្រះពរព្រះមុនដែលយើងនឹងសិក្សាព្រះទូព្រះជាមួយគ្នានៅពេលនេះព្រះយេស៊ូវឯពងគុំអព្រះគុណរបស់ព្រះអង្គនៃទ្រង់ប្រទីនហើយពងគុំយើងខ្ញុំបានរំលឹកពេលនៅថ្ងៃនេះដើម្បីនឹងសិក្សាព្រះទូព្រះអង្គសូមទ្រង់សពប្រតិមានបន្ទូលមកដល់ចិត្តពងគុំយើងខ្ញុំតខ្លួនម្នាក់ម្នាក់តាមរយៈការសិក្សានៃព្រះទូព្រះអង្គនៅថ្ងៃនេះទូពងគុំអព្រះគុណដោយសូមអតិថានទូថ្វាយគ្រប់ការទាំងអស់ ក្ន anyway ុងព្រះនាមដែលមានអំណាចព្រះជាស្ដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូវគ្រីស្ទ។អាម៉ែន។ថ្ងៃនេះយើងនឹងសិក្សាជាមួយគ្នានៅព្រះបន្ទូលព្រះស្ដីអំពីតើព្រះយេស៊ូវទ្រង់មានបន្ទូលថាទ្រង់ជាអ្នកណា?ជាដំបូងសូមបានមើលនៅក្នុងបទកម្ពីយ៉ូហានចំពូ6ខ35សូមបងប្អូនម្នាក់ជួយអាន។ ព្រះគម្ពីរយ៉ូហានចំព ুক 6ខ35ព្រះយេស៊ូវមានបន្ទូលថាខ្ញុំជានំប៉័ងជីវិតអ្នកណាដែលមកឯខ្ញុំនោះនឹងមិនឃ្លានទៀតឡើយហើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រេកដែរបានអរគុណនៅក្នុងខគម្ពីរនេះព្រះយេស៊ូវទ្រង់បានមានបន្ទូលថាខ្ញុំជានំប៉័ងជីវិតខ្ញុំអាននៅក្នុងខគម្ពីរនេះវិញព្រះយេស៊ូវមានបន្ទូលថាខ្ញុំជានំប៉័ងជីវិត អ្នកណាដែលមកឯខ្ញុំនោះនឹងមិនឃ្លានទៀតឡើយហើយអ្នកណាដែលជឿដល់ខ្ញុំក៏មិនត្រូវស្រីដែរកាណាននិយាយពីនំប៉័ងគឺជាអាហារប្រចាំថ្ងៃរបស់ជនជាតិអ៊ីស្រាអែលគឺគេដឹងច្បាស់ថាគេត្រូវការជាចាំបាច់ក្នុងជីវិតរស់នៅប្រចាំថ្ងៃរបស់គេ ហើយនេះសម្រាប់ជំនឿចិត្តខ្មែរយើងកាលណានិយាយពីបាយគឺជាអាហារប្រចាំថ្ងៃរបស់យើងដែលយើងត្រូវការជាចាំបាច់សម្រាប់ជីវិតរស់នៅព្រះយេស៊ូវទ្រង់បានមានប្រម្ន្ទូលបញ្ជាអំពីសារៈសំខាន់សម្រាប់មនុស្សគ្រប់គ្នាដែលត្រូវការទ្រង់ជាចាំបាច់ដើម្បីរស់ក្នុងជីវិតខាងវិញ្ញាណបើគ្មានទ្រង់ទេគឺមិនអាចមានជីវិត រੂះខាងព្រះលឹងវិញ្ញាណបានឡើយនៅក្នុងខកំពីនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលថាខ្ញុំជានំប៉័ងជីវិតគឺសម្ដៅលើជីវិតខាងឯព្រះលឹងវិញ្ញាណដែលមនុស្សគ្រប់គ្នាត្រូវការជាចាំបាច់ដើម្បីនឹងទទួលបាននៃជីវិតខាងឯព្រះលឹងវិញ្ញាណមនុស្សគ្រប់គ្នាបានកើតមកហើយបានជាប់នៅក្នុងអង្គរបស់ ហើយអំពើបាបនោះបាននាំឲ្យស្លាប់ក្នុងជីវិតខាងឯវិញ្ញាណដើម្បីរសបានក្នុងជីវិតខាងឯព្រលឹងវិញ្ញាណគឺត្រូវទៅទួលព្រះយេស៊ូវគ្រីស្ទដែលទ្រង់ជាប្រភពនៃជីវិតខាងឯព្រលឹងវិញ្ញាណដើម្បីនឹងឲ្យបានរសក្នុងជីវិតខាងឯព្រលឹងវិញ្ញាណបានជានៅក្នុងខ7នេះព្រះយេស៊ូវព្រះអង្គមានមន្ទូលអំពីអង្គទ្រង់ ព្រះអងមានបន្ទូលថាខ្ញុំជានំប៉ាំងជីវិតបានជិះនៅពេលដែលអស់លោកបងប្អូនទទួលព្រះយេស៊ូវគ្រីស្ទអស់លោកបងប្អូនទទួលបាននៅជីវិតខាងឯព្រលឹងវិញ្ញាណផ្ទុយទៅវិញបើសិនជាអស់លោកបងប្អូនអត់មានព្រះយេស៊ូវគ្រីស្ទទេអស់លោកបងប្អូនមិនអាចនឹងមានជីវិតរសខាងឯព្រលឹងវិញ្ញាណនោះបានឡើយមួយទៀតសូមបានមើលនៅក្នុងបទកំពីយូហានចំពូ8ខ12សូមបងប្អូនម្នាក់ ជ an. so ួយ <Dartmouthrow> អ <downätzen sense Christopher> ាន <rapidement> ព <Lake des Jordania> ្រះកំពីយូហានចំពូក8ខ12ព្រះយេស៊ូវទ្រង់មានបន្ទូលទៅគេម្ដងទៀតថាខ្ញុំជាពន្លឺលោកីអ្នកណាដែលតាមខ្ញុំនោះមិនដើរដើរក្នុងសេចក្ដីងងឹតឡើយគឺនឹងមានពន្លឺនៃជីវិតវិញបាទអរគុណព្រះអង្គនៅក្នុងខកំពីនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលអំពីអង្ត្រួងព្រះអង្គមានបន្ទូលថាខ្ញុំជាពន្លឺលោកីខ្ញុំអានឡើងវិញក្នុងខកំពីនេះ ព្រះយេស៊ូវទ្រង់បានបន្ទូលទៅគេម្ដងទៀតថាខ្ញុំជាពន្លឺលោកីអ្នកណាដែលតាមខ្ញុំនោះមិនដ ਾਇ លដើរក្នុងសេចក្តីងងឹតឡើយគឺនឹងមានពន្លឺនៃជីវិតវិញកាលណានិយាយពីលោកីគឺសំដៅទៅលើសកម្មភាពទាំងឡាយក្នុងជីវិតដែលមានពេញដោយអំពើបាបនៅលើផែនដីនេះព្រះគម្ពីរ bib បានចែងឲ្យយើងបានដឹងថា អំព <ham> ើบาបប្រៀបទៅនឹងសេចក្តីងងឹត ruas ក្នុងអំពើบาប ruas ក្នុងសេចក្តីងងឹតខគម្ពីរនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលអំពីអងត្រួងព្រះអង្គមានបន្ទូលថាខ្ញុំជាបុណ្លឺលូកៃតើមានន័យយ៉ាងដូចម្តេចមនុស្សគ្រប់គ្នាដែល ruas ក្នុងលូកៃនេះมันអាច ruas នៅបានល្អទេពីព្រោះលូកៃមានពេញដោយអំពើบาបគឺងងឹត ដូចនេះដើម្បីយល់បានល្អគឺត្រូវការពនលឺហើយពនលឺនេះមិនមែនជាពនលឺទៀនមិនមែនជាពនលឺអកិសនីឬក៏ពនលឺពិលឬក៏ពនលឺព្រះអត្តនោះទេប៉ុន្តែគឺជាពនលឺដែលតាក់តងនឹងជីវិតខាងឯប្រលឹងមាញគឺត្រូវការព្រះយេស៊ូវទ្រង់ជាពនលឺកាលណាអស់លោកបងប្អូនមានព្រះយេស៊ូវគ្រីស្ទអស់លោកបងប្អូនមានពនលឺដើម្បី ឲ្យបានភ្លឺខាងឯព្រះលោកមីញិនដែលដឹងថាអវ័យជាអំពើបាបអវ័យដែលល្អអវ័យជាសេចក្តីពិតមានការជឿច្រើនតែមនុស្សរសនៅដោយគ្មានព្រះយេស៊ូវគ្រីស្ទជាពន្លឺសម្រាប់ជីវិតរបស់ផងគេគេរសនៅក្នុងសេចក្តីងងឹតគេរសនៅធ្វើអំពើបាបប៉ុន្តែគេអត់ដឹងថាជាការអាក្រក់នោះទេ ការណាមិនពុនលឺទើបយើងអាចនឹងដឹងបានហើយព្រះយេស៊ូគ្រីស្ទព្រះអង្គទ្រុងមានបន្ទូលថាខ្ញុំជាពុនលឺលុកៃខ្ញុំអានឡើងវិញនៅក្នុងខគម្ពីរនេះព្រះយេស៊ូទ្រុងមានបន្ទូលទៅគេម្ដងទៀតថាខ្ញុំជាពុនលឺលុកៃអ្នកណាដែលតាមខ្ញុំនោះមិនដែលដើរក្នុងសេចក្តីងងឹតឡើយគឺនឹងមានពុនលឺនៃជីវិតវិញ មួយទៀតសូមបានមើលនៅក្នុងបទកម្ពីយូហានចំព ুক 10ខ9សូមបងប្អូនម្នាក់ជួយអានព្រះកម្ពីយូហានចំព ুক 10ខ9ខ្ញុំជាទ្វាបើអ្នកណាចូលតាមខ្ញុំនោះនឹងបានសង្គ្រោះរួចនឹងចេញចូលហើយនឹងរកបានវាលស្មៅដ៏ស្រួលបាទអរគុណនៅក្នុងខកម្ពីនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលអំពីអង្គត្រួងថាត្រួងជាទ្វាព្រះអង្គមានបន្ទូលថាខ្ញុំជាទ្វា ខ្ញុំអាននៅក្នុងខកំពីនេះឡើងវិញខ្ញុំជាទ្វាបើអ្នកណាចូលតាមខ្ញុំនោះនឹងបានសង្គ្រោះរួចនឹងចេញចូលហើយនឹងរកបានវិលស្មៅដ៏ស្រួលទ្វាគឺសម្ដៅលឺច្រ្អាក់ចូលទៅកន្លែងណាមួយតើបីកន្លែងនោះតូចឬក៏កន្លែងនោះធំក្តីនៅក្នុងខកំពីនេះព្រះយេស៊ូវទ្រង់មានបន្ទូលបញ្ជាក់ អំពីព្រះអង្គទ្រង់ថាទ្រង់ជាទ្វាខ្ញុំជាទ្វាគឺជាទ្វាដែលចូលទៅក្នុងនគរព្រះកាលណានិយាយពីនគរព្រះគឺសំដៅទៅកន្លែងដែលព្រះទ្រង់គង់នៅគឺសំដៅទៅលើនគរស្ថានសួគ៌គ្រប់គ្នាតែងតែមានចិត្តចង់បានទៅរស់នៅក្នុងនគរព្រះចង់បានទៅរស់នៅក្នុងនគរស្ថានសួគ៌ព្រះយេស៊ូវប្រោងមានបន្ទូល ឲ្យបានដឹងថានគរឋានសួរគឺមានទេវាហើយមានទេវាតែមួយដែលអាចចូលទៅក្នុងនគរឋានសួរនោះបានហើយត្រូវចូលតាមត្រួងដែលត្រួងមានបន្ទូថាខ្ញុំជាទេវាចូលតាមត្រួងដោយរបៀបណាចូលតាមត្រួងគឺដោយទទួលព្រះអង្គត្រួងជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតួខ្លួននៅក្នុងបាត់កម្ពី យ៉ូហានចម្ពុះ10ខ9ខ្ញុំអានឡើងវិញនៅដើមខនេះព្រះយេស៊ូវព្រះអង្គមានពទូថាខ្ញុំជាទ្វីបើអ្នកណាចូលតាមខ្ញុំនោះនឹងបានសង្គ្រោះគឺជាសេចក្តីសង្គ្រោះរួចពីអំពើបាបដើម្បីទៅរស់នៅក្នុងនគរព្រះមួយទៀតសូមបានមើលនៅក្នុងបរិគម្ពីរយ៉ូហានចម្ពុះ10ខ11សូមបងប្អូនម្នាក់ជួយអានព្រះគម្ពីរយ៉ូហានចម្ពុះ10ខ11 ខ្ញុំជាអ្នកកងវាល្អឯអ្នកកងវាល្អក៏ស៊ូតែបដូរជីវិតជំនួសជៀមបានអរគុណនៅក្នុងខកគនេះព្រះយេស៊ូទ្រង់មានបន្ទូលថាទ្រង់ជាអ្នកកងវាល្អខ្ញុំអានឡើងវិញនៅក្នុងខនេះខ្ញុំជាអ្នកកងវាល្អឯអ្នកកងវាល្អក៏ស៊ូតែបដូរជីវិតជំនួសជៀមនេះគឺជាព្រះបន្ទូលដែលព្រះយេស៊ូគ្រីស្ទព្រះអង្គទ្រង់មានបន្ទូលអំពីអង្គទ្រង់ ព្រះយេស៊ូវទ្រង់បានមានប្រេមបន្ទូលប្រៀបប្រដូចអស់អ្នកដែលជាដាល់ព្រះអង្គគឺអ្នកដែលដើរតាមព្រះអង្គទ្រង់ប្រៀបដូចជាជាសັດជាមជាមត្រូវការអ្នកគង្វិលហើយទ្រង់បានប្រៀបអងទ្រង់ទៅជាអ្នកដែលគង្វិលល្អហើយព្រះអង្គមានបន្ទូលថាខ្ញុំជាអ្នកគង្វិលល្អអ្នកគង្វិលល្អក៏ស៊ូតែបដូរជីវិតជំនួសជាម ក្នុងបទកម្ពីយូហានចម្ពូក21ខ15ដល់ខ17បានប្រាប់ឲ្យយើងបានដឹងពីការមួយគឺមុនដែលព្រះយេស៊ូវគ្រីស្ទទ្រង់យាងត្រឡប់ទៅឋានសួគ៌វិញទ្រង់បានមានបន្ទូលសួរទៅលោកពេត្រុសជាសះម្នាក់នៅក្នុងចំណោមសិស្សរបស់ផងព្រះអង្គហើយព្រះយេស៊ូវព្រះអង្គមានបន្ទូលសួរទៅលោកពេត្រុស3ដងនៅសំដួមមួយដដែលដដែល ព្រះអង្គមានបន្ទូលសួរថាតើអ្នកស្រឡាញ់ខ្ញុំទេតើអ្នកពេញចិត្តនឹងខ្ញុំទេពេលដែលលោកពេត្រុសឆ្លើយតបទៅព្រះយេស៊ូវគឺលោកឆ្លើយតបទៅព្រះអង្គទូលព្រះអង្គថាទូលបង្គំស្រឡាញ់ទ្រង់ទូលបង្គំពេញចិត្តនឹងទ្រង់ហើយព្រះយេស៊ូវទ្រង់មានបន្ទូលទៅពេត្រុសវិញថាចូលឲ្យចំណៃកូនជាមខ្ញុំស៊ីផងហើយព្រះអង្គមានបន្ទូលថាចូលខ្វៀល កូនជីមខ្ញុំផងដែលហេតុនោះបានជានៅក្នុងជំនឿគ្រីស្ទបរិស័ទនៅក្នុងនិកាយប្រូតេស្តង់អស់អ្នកដែលស្រឡាញ់ព្រះយេស៊ូវគ្រីស្ទហើយដែលព្រះទ្រង់ត្រាស់ហៅឲ្យបំរើព្រះអង្គគឺឲ្យថែកូនជីមរបស់ផងព្រះអង្គហើយនៅក្នុងការដែលថែកូនជីមរបស់ផងព្រះអង្គឲ្យចំណៃកូនជីមរបស់ផងព្រះអង្គឲ្យខ្វ iel កូនជីមរបស់ផងព្រះអង្គគឺមានឈ្មោះថាជាអ្នកកងវិល ជាគ្រូកုံវិលគឺជាអ្នកកုံវិលកូនឈាមរបស់ផងព្រះឲ្យបានល្អអ្នកខ្លះដូចឈ្មោះពីគ្រូកုံវិលមកជាបោជាចាវិញតែដោយហេតុយ៉ាងណាមូលហេតុយ៉ាងណាដែលនាំឲ្យដូចឈ្មោះពីគ្រូកုံវិលមកបោជាចាវិញគឺដោយព្រោះអ្នកនោះប្រើកំពីខោនឹងគូលជំនឿរបស់ផងខ្លួនបានជាការដែលសំខាន់ ការណាប្រើព្រះគម្ពីរជាព្រះបន្ទូលរបស់ພົງព្រះជាພិសាខ្មែរគឺត្រូវតែមានការជ្រើសរើសប្រើព្រះគម្ពីរឲ្យត្រូវនឹងគូលជំនឿរបស់ផងខ្លួនបើមិនយ៉ាងដូច្នោះទេដូចជាខ្ញុំលើកឡើងមិញជាឧទាហរណ៍អ្នកខ្លះមានងាយជាគ្រូគង្វាលប៉ុន្តែក្រយមកក៏ដូរងាយទៅជាបួជាចារវិញមូលហេតុគឺដោយអ្នកនោះប្រើគម្ពីរ គឺព្រះកម្ពីបជីវជាភាសាខ្មែរខុសនឹងគូលជំនឿរបស់ខ្លួនមួយទៀតសំានមើលនៅក្នុងព្រះកម្ពីយូហានចំពុក11ខ25សូមបងប្អូនមេអ្នកជួយអានព្រះកម្ពីយូហានចំពុក11ខ25ព្រះយេស៊ូវមានបន្ទូទៅនាងថាខ្ញុំជាសក្តីរស់ឡើងវិញហើយជាជីវិតអ្នកណាដែលជឿដល់ខ្ញុំទោះបើបានស្លាប់ហើយក៏ងតែនឹងរស់ឡើងវិញដែរបានអរគុណ នៅក្នុងខគម្ពីរនេះព្រះយេស៊ូវព្រះអង្គមានបន្ទូលពីអង្គទ្រង់មួយទៀតព្រះអង្គមានបន្ទូលខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតខ្ញុំអានឡើងវិញក្នុងខគម្ពីរនេះព្រះយេស៊ូវមានបន្ទូលតែនាងថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតអ្នកណាដែលជឿដល់ខ្ញុំទោះបើបានស្លាប់ហើយគង់តែនឹងរស់ឡើងវិញដែរ កណ្ណាអះអាងអំពីសេចក្តីរស់ឡើងវិញហើយជាជីវិតដែលព្រះយេស៊ូវគ្រីស្ទប្រងបានអះអាងពីអង្គទ្រូងយ៉ាងដូចនោះនោះមិនមែនទ្រូងអះអាងដោយគ្មានអ្វីបញ្ជាក់នោះឡើយបន្ទាប់ពីព្រះយេស៊ូវគ្រីស្ទទ្រង់បានអះអាងពីអង្គទ្រូងថាជាសេចក្តីរស់ឡើងវិញហើយជាជីវិតនោះទ្រូងបានប្រុសឡាសាដែលបានស្លាប់4ថ្ងៃហើយឲ្យរស់ឡើងវិញ នៅក្នុងបទកម្ពីវិពរណៈចម្ពោះ1នៅក្នុងខ18បានបញ្ជាក់ឲ្យយើងបានដឹងថាព្រះយេស៊ូគ្រីស្ទទ្រង់មានកូនសោនៃសេចក្តីស្លាប់និងឋានឃុំប្រលឹងមនុស្សស្លាប់មានមានដឹកនាំសាសនាជាចរើនដែលមាននៅលើផ្នែកនេះតែក្រៅអំពីព្រះយេស៊ូគ្រីស្ទគ្មានអ្នកណាម្នាក់ដែលបានអះអាងថាគេជាសេចក្តីរស់ឡើងវិញហើយជាជីវិតនោះទី ពីព្រោះគេក្រាន់តែជាមនុស្សតែប៉ុណ្ណោះប៉ុន្តែព្រះយេស៊ូវគ្រីស្ទព្រះអង្គទ្រង់ជាព្រះរាជវតរានៃព្រះហើយទ្រង់ជាព្រះបានជាទ្រង់អះអាងអង្គទ្រង់ព្រះអង្គមានបន្ទូលអះអាងថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតបានជាសូមអរលោបបងប្អូនបានទៅទួលព្រះអង្គជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតរខ្លួនទ្រង់ជាសេចក្តីរស់ឡើងវិញហើយទ្រង់ជាជីវិត សម្រាប់អស់លោកបងប្អូនដើម្បីទៅយល់នៅក្នុងនគរព្រះមួយទៀតសូមបានមើលនៅក្នុងបរិគម្ពីរយ៉ូហានចំពុក14ខ6សូមបងប្អូនម្នាក់ជួយអានព្រះគម្ពីរយ៉ូហានចំពុក14ខ6ព្រះយេស៊ូវមានបន្ទូលទៅគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯប្រវោបេដាបានឡើយបាទអរគុណនៅក្នុងខគម្ពីរនេះព្រះយេស៊ូវព្រះអង្គបានមានបន្ទូលពីអង្គទ្រង់មួយទៀត ព្រះអង្គមានបន្ទូលថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតខ្ញុំអានឡើងវិញនៅក្នុងខគម្ពីរនេះព្រះយេស៊ូវមានបន្ទូលតែគាត់ថាខ្ញុំជាផ្លូវជាសេចក្តីពិតហើយជាជីវិតបើមិនមកតាមខ្ញុំនោះគ្មានអ្នកណាទៅឯព្រះវរបិតាបានឡើយមានមនុស្សខ្លះបានគិតថាមានផ្លូវជាច្រើនដែលនាំទៅឯព្រះនាំទៅឯលោកុព្រះគឺនាំទៅឯលោកុឋានសួតែនៅក្នុងបទគម្ពីរនេះ ព្រះយេស៊ូវទ្រង់បានមានបន្ទូលអះអាងច្បាស់ថាទ្រង់ជាផ្លូវតែមួយគត់ដែលនាំមនុស្សទៅឯព្រះទៅឯនគរព្រះហើយទ្រង់ក៏បានអះអាងថាទ្រង់ជាសេចក្តីពិតគឺជាព្រះបន្ទូលព្រះព្រះបន្ទូលព្រះជាសេចក្តីពិតព្រះបន្ទូលព្រះនោះជាព្រះយេស៊ូវគ្រីស្ទហើយព្រះយេស៊ូវគ្រីស្ទប្រ aang ទ្រង់ជាសេចក្តីពិតហើយទ្រង់ជាជីវិត គឺជាជីវិតដែលផ្ដល់ឲ្យមនុស្សបានទៅទទួលໃນជីវិតអខារជេនិចដើម្បីຮູ້នឹងដកគោរបស់ផងព្រះបើលោកអ្នកចង់បានទៅឯព្រះអស់លោកអ្នកត្រូវតែទៅតាមព្រះយេស៊ូវគ្រីស្ទហើយបើលោកអ្នកចង់បានស្គាល់សេចក្តីពិតគឺត្រូវតែស្គាល់ព្រះយេស៊ូវគ្រីស្ទពីព្រះប្រម្ងទ្រួងជាសេចក្តីពិតហើយនៅពេលដែលអស់លោកបងប្អូនចង់បានជីវិត គឺជាជីវិតរួចពីអំពើបាបអស់លោកបងប្អូនត្រូវតែទទួលព្រះយេស៊ូវគ្រីស្ទទុកជាព្រះអម្ចាស់ហើយជាព្រះអង្គសង្គ្រោះនៃជីវិតតខ្លួនមួយទៀតសំានមើលនៅក្នុងបរិគម្ពីរយ៉ូហានចំព ুক 15នៅក្នុងខ1សូមបងប្អូនម្នាក់ជួយអានព្រះគម្ពីរយ៉ូហានចំព ুক 15ខ1ខ្ញុំជាដាំតម្ពាំងបិជូរដល់ពិតហើយព្រះវរបិតាខ្ញុំជាអ្នកដាំ បាទអរគុណនៅក្នុងខកំពីនេះព្រះយេស៊ូវគ្រីព្រះអង្គបានមានបន្ទូលអះអាងមួយទៀតពីអង្គទ្រង់ព្រះអង្គមានបន្ទូលថាខ្ញុំជាដើមទំពាំងបាយជូរដ៏ពិតខ្ញុំអាននៅក្នុងខនេះ lang វិញខ្ញុំជាដើមទំពាំងបាយជូរដ៏ពិតហើយព្រះវរបិតាខ្ញុំជាអ្នកដាំដើមទំពាំងបាយជូរដ៏ពិតគឺសម្ដៅលើដើមទំពាំងបាយជូរពិតពិតមែនមិនមែនជាដើមទំពាំងបាយជូរជាសពសពនិមិត្ត ឬក៏ដើមទំពាំងបាយជូរដែលងប់នោះទីដែលព្រះយេស៊ូវទ្រង់មានបន្ទូលអះអាងថាទ្រង់ជាដើមទំពាំងបាយជូរដ៏ពិតគឺព្រះអង្គចង់បញ្ជាក់ឲ្យបានដឹងថាទ្រង់ជាប្រភពនៃជីវិតគឺជាប្រភពនៃអំណាចដើម្បីនឹងជួយឲ្យកណៃនៃដើមទំពាំងបាយជូរអាចមានលទ្ធផលដើម្បីលទ្ធភាពដើម្បីនឹងបងកើតផលផ្លែបានអ្នកជឿព្រះយេស៊ូវគឺប្រៀបបានដូចជាកណៃ ໃນដើមតំពៀងបៃជູ່ដល់ពុតនោះគឺជាអង្គព្រះយេស៊ូគ្រីស្ទដែលទ្រង់ជាប្រភពជាកម្លាំងសម្រាប់នឹងជួយអស់អ្នកដែលជឿព្រះយេស៊ូគ្រីស្ទអាចនឹងបង្កើតផលផ្លែរបស់ផងព្រះໃນក្នុងជីវិតគឺជាសេចក្តីឆ្លាញ់អំណរអោមេត្រីភាពអត់ធ្មត់សុភាពស abarah ស្មោះត្រង់ស្លូតបូតឲ្យដឹងធ្នាតគឺជាផលផ្លែ នៃព្រះមាញានបុរសគ្រិបុរស័តគ្រប់គ្នាត្រូវបានរសក្នុងជីវិតដែលបង្កើតផលផ្លែព្រះហើយដែលអាចនឹងបង្កើតនៅផលផ្លែព្រះបានគឺត្រូវនៅជាប់ជាមួយនឹងដើមជាប់ជាមួយនឹងដើមគឺជាប់ជាមួយនឹងព្រះជាប់ជាមួយនឹងព្រះបន្ទូលរបស់ព្រះហើយកាលណាអស់លោកបងប្អូនរសក្នុងជីវិតដែលជាប់ជាមួយព្រះបន្ទូលព្រះគឺអស់លោកបងប្អូនរសក្នុងជីវិត ដែលស្ដាប់បង្គាប់ហើយធ្វើតាមព្រះបន្ទូលព្រះ sou ព្រះប្រទីនប្រពោជូនលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យបានរស់ក្នុងជីវិតដែលស្គាល់ព្រះយេស៊ូវគ្រីស្ទច្បាស់ក្នុងសេចក្តីពិតដែលត្រួងបានមានព្រះបន្ទូលបញ្ជាក់ច្បាស់ថាត្រួងជាអ្នកណាដែលទៀតនឹងបានសិក្សាជាមួយគ្នានៅថ្ងៃនេះខ្ញុំសូមរំលឹកឡើងវិញនៅខគម្ពីរដែលបងប្អូនឲ្យលោកបានសិក្សាជាមួយគ្នានៅថ្ងៃនេះ ព្រះយាចជឲ្យបានដឹកចាំថាតើការអ្វីខ្លះដែលត្រូវដឹងក្នុងការអាងដែលតាក់តងទៅនឹងអងព្រះយេស៊ូគ្រីស្ទដើម្បីឲ្យលោកអ្នករស់ក្នុងជីវិតជាកូនព្រះដែលមានព្រះយេស៊ូគ្រីស្ទទ្រង់ជាសពគ្រប់សម្រាប់ជីវិតរស់នៅប្រចាំថ្ងៃនិងជីវិតរស់នៅໃນអនាគតរបស់លោកអ្នកមួយនៅក្នុងបន្ទង់គម្ពីរយ៉ូហានជំពូក6ខ35 ព្រ <ahead>. ះយេស៊ូវព្រះអង្គមានបន្ទូលពីអង្គទ្រង់ព្រះអង្គមានបន្ទូលថាខ្ញុំជានំប៉័ងជីវិតនៅក្នុងបទគម្ពីរយ៉ូហានចំព ুক 8ខ12ព្រះយេស៊ូវព្រះអង្គមានបន្ទូលថាខ្ញុំជាពន្លឺលោកីនៅក្នុងបទគម្ពីរយ៉ូហានចំព ুক 10ខ9ព្រះយេស៊ូវព្រះអង្គមានបន្ទូលថាខ្ញុំជាទ្វាគឺជាទ្វារ ដែលនាំទៅឯចូលទៅឯនគរព្រះបាននៅក្នុងបទកម្ពីយូហានចម្ពូ10នៅក្នុងខ11ព្រះយេស៊ូវព្រះអង្គមានបន្ទូលថាខ្ញុំជាអ្នកកុំវាល្អនៅក្នុងបទកម្ពីយូហានចម្ពូ11ខ25ព្រះអង្គមានបន្ទូលថាខ្ញុំជាសេចក្តីរស់ឡើងវិញហើយជាជីវិតនៅក្នុងបទកម្ពីយូហានចម្ពូយូហានចម្ពូ14ខ6 ព្រះអម្ចាស់មានបន្ទូលថាខ្ញុំជាផ្លូវជាស្ពានហើយជាជីវិតហើយនៅក្នុងបន្ទគម្ពីរយ៉ូហានចំព ুক 15ខ1ព្រះយេស៊ូវព្រះអម្ចាស់មានបន្ទូលថាខ្ញុំជាដើមទំពាំងបាយជូរដ៏ពិតសូមបានអធិដ្ឋានព្រះយេស៊ូវអើយត្បងគុំអរព្រះគុណដល់ព្រះអម្ចាស់នៃទ្រង់ព្រះទីធិការត្បងគុំយើងខ្ញុំបានមានឱកាសសិក្សាព្រះបន្ទូលព្រះអម្ចាស់ជាមួយគ្នានៅពេលនេះសូមឲ្យត្បងគុំយើងខ្ញុំបានដឹងច្បាស់យល់ច្បាស់ ពីការដែលទ្រង់បានអះអាងថាតើទ្រង់ជាអ្នកណាដើម្បីបងគុំជាខ្ញុំរស់នៅក្នុងជីវិតដែលទុកចិត្តព្រះអង្គរស់នៅក្នុងជីវិតដែលធ្វើតាមបំណងព្រះハររតិរបស់ផងទ្រង់ទូបងគុំអរព្រះគុណដល់ព្រះអង្គក៏សូមប្រតិធានពរដល់បងប្អូនបងគុំដែលមិនទាន់បានទទួលជឿដល់ព្រះអង្គនៅឡើយបានមានឱកាសនឹងស្វែងយល់មានឱកាសនឹងសម្ raiz ចិត្តទទួលព្រះអង្គជាចំណោយសម្រាប់ជីវិតតរខ្លួនផងដែរ នឹងបង្គំអរប្រគេនដល់សុមតិឋានទូថ្លាយគ្រប់ការទាំងអស់ក្នុងព្រះនាមដ៏មានអំណាចបេចេសដារបស់ព្រះអង្គគឺជាព្រះនាមព្រះយេស៊ូគ្រីស្ទអាមែនសូមប្រម្ចាស់ព្រះយេស៊ូគ្រីស្ទទ្រង់ប្រទានប្រពយជួយលោកអ្នកបងប្អូនទាំងអស់គ្នាឲ្យបានរស់ក្នុងជីវិតគ្រីបរសាសនាដែលស្គាល់ច្បាស់នៅអង្គព្រះយេស៊ូគ្រីស្ទដែលទ្រង់មានបន្ទូលបញ្ជាក់ច្បាស់ថាទ្រង់ជាអ្នកណា lambda ទុកចិត្តនិងរសក្នុងជីវិតដែលស្រឡាញ់និងស្ដាប់បង្គាប់ត្រង់ការសិក្សាព្រមតួព្រះប្រចាំសប្ដាហានេះនឹងវិលមកជួបលោកអ្នកបងប្អូនជាថ្មីទៀតនៅថ្ងៃប្រហស្ក្រោយដែលកម្មវិធីចាប់ដើមនៅវេលាម៉ោង8យប់សោមព្រះប្រទីនប៉ូ